កងកិច្ចអ៊ីវហៅដូចថ្មីត្បិតតែមិនមែនជាមេដឹកនាំជាន់ខ្ពស់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែដូចជាមេគុកទួលស្លែងដែលជាប់ពាក់ព័ន្ធការធ្វើទរណកម្មនិងសម្លាប់មនុស្សអស់ជាង 10,000 ស្រុកស្ទួងខេត្តកំពង់ធំដូចជាកូនកាត់ចិនមានបងប្អូនបង្កើតប្រាំនាក់នៅក្នុងត្រកូលកសិករក្រីក្រក្រោយពីប្រឡងជាប់បាក់អងនៅកំពង់ធំដូចបានមករៀននៅវិទ្យាល័យដល់ល្បីល្បាញមួយក្នុងរាជធានីភ្នំពេញគឺវិទ្យាល័យព្រះស៊ីសុវត្ថិហើយបានស្នាក់នៅវត្តឧណាឡោមនៅឆ្នាំ 1964កងកិច្ចអ៊ីវបានប្រឡងជាប់បាក់ឌុបដោយជាប់ជាសិស្សឆ្នើមទូទាំងប្រទេសផ្នែកគណិតវិទ្យា បន្ទាប់មកកងកិច្ចអ៊ីវបានទៅចូលរៀននៅវិទ្យាស្ថានគរុកោសលនៅជិតវិមានឯករាជ្យនៅក្នុងឆ្នាំ 1965កងកិច្ចអ៊ីវបានចេញទៅធ្វើជាគ្រូបង្រៀនផ្នែកគណិតវិទ្យារូបវិទ្យានិងគីមីវិទ្យានៅវិទ្យាល័យស្គុនខេត្តកំពង់ធំអ្នកដែលធ្លាប់រៀនជាមួយកងកិច្ចអ៊ីវបានឲ្យដឹងថាកងកិច្ចអ៊ីវគឺជាគ្រូម្នាក់ដែលមានចរិតស្លូតបូតរាក់ទាក់មិនចេះវិរឹកនិងស្និទ្ធស្នាលជាមួយសិស្សដែលជាហេតុធ្វើឲ្យសិស្សស្រឡា
ក្រីក្របានមើលឃើញពីគម្លាតយ៉ាងឆ្ងាយរវាងអ្នកក្រីក្រនិងអ្នកមានពេលនោះហើយដែលកាំងកាអ៊ីវបានចាប់ផ្ដើមមានគំនិតស្អប់ខ្ពើមវណ្ណៈសក្តិភូមិហើយស្រឡាញ់ចូលចិត្តគំនិតកុម្មុយនីម្យ៉ាងវិញទៀតកាលពីពេលកំពុងរៀននៅវិទ្យាស្ថានក្រុងកសលកាំងកាអ៊ីវបានស្គាល់ជនកុម្មុយនីដ៏សំខាន់ម្នាក់គឺសុនសេនដែលពេលនោះជានាយកវិទ្យាស្ថានហើយដែលក្រោយមកបានក្លាយជារដ្ឋមន្ត្រីក្រសួងការពារជាតិនៃរបបខ្មែរក្រហមនៅក្នុងឆ្នាំ1967នៅពេលដែលធ្វើជាគ្រូបង្រៀននៅខេត្តកំពង់ធំកាំងកាអ៊ីវបានចូលជាសមាជិកបកកុម្មុយនីកម្ពុជាហើយបានស្គាល់តុងសេងហឿនដែលក្រោយមកបានក្លាយទៅជាជំនួយការរបស់ឌុចនៅគុកទួលស្លែងនៅឆ្នាំដដែលនោះកាំងកាអ៊ីវត្រូវបានប៉ូលីសនៃរដ្ឋាភិបាលសង្គមរាស្ត្រនិយមចាប់ខ្លួនយកទៅដាក់គុកព្រៃសរនៅភ្នំពេញនៅក្នុងគុកកាំងកាអ៊ីវបានជួបជាមួយមុំណៃហៅច័ន្ទដែលក្រោយមកបានក្លាយទៅជាអនុប្រធានរបស់ឌុចនៅគុកទួលស្លែងនៅក្នុងឆ្នាំ1970ក្រោយពីត្រូវបានគេដោះលែងពីពន្ធនាគារកាំងកាអ៊ីវបានរត់ទៅចូលរួមចលនាតស៊ូខ្មែរក្រហមក្នុងព្រៃស្ថិតនៅតាមបណ្ដោយជួរភ្នំក្រវាញកាំងកាអ៊ីវបានចាប់ផ្ដើមប្រើឈ្មោះបដិវត្តថាឌុចហើយត្រូវបានវ៉ុនវ៉េតតែងតាំងធ្វើជាមេគុកដែលមានលេខសម្ងាត់ថាម-13ស្ថិតនៅក្នុងឃុំអមលៀងខេត្តកំពង់ស្ពឺក្រោយមកឌុចបានបង្កើតគុកមួយទៀតដែលមានលេខសម្ងាត់ថាម-99ស្ថិតនៅជើងភ្នំអរ៉ាល់បើទោះបីជាពេលនោះពួកខ្មែរក្រហមនៅមិនទាន់ឡើងកាន់អំណាចក៏ដោយក៏ប៉ុន្តែគុកដែលដូចកាន់កាប់មានទីតាំងស្ថិតនៅក្នុងតំបន់រំដោះដូចនេះស្ថិតនៅក្រោមអំណាចរបស់ខ្មែរក្រហមពេញទីមានអ្នកទោសរាប់ម៉ឺននាក់បានជាប់នៅក្នុងគុកទាំងពីរខាងលើនេះគឺចាប់ពីពេលនោះហើយដែលដូចបានចាប់ផ្ដើមដកបទពិសោធន៍ពីរបៀបធ្វើទរណកម្មសួរចម្លើយអ្នកទោសនៅក្នុងពេលនៅតស៊ូក្នុងព្រៃដូចបានរៀបការជាមួយនឹងឈឹមសុផលហៅរំដែលរស់នៅក្នុងភូមិមួយក្បែរកន្លែងដូចធ្វើការក្រោយពេលដែលខ្មែរក្រហមបានឡើងកាន់អំណាចនៅថ្ងៃទី17ខែមេសាឆ្នាំ1975ដូចត្រូវបានតែងតាំងធ្វើជាប្រធានមន្ទីរសន្តិសុខស-21ឬហៅថាគុកទួលស្លែងនៅក្រុងភ្នំពេញបើយោងតាមឯកសារនៅគុកទួលស្លែងដែលបច្ចុប្បន្នរក្សាទុកដោយមជ្ឈមណ្ឌលឯកសារកម្ពុជាថ្នាក់លើរបស់ឌុចគឺសុនសេនហៅឃ្យូអតីតគ្រូបង្រៀនរបស់ឌុចនៅវិទ្យាស្ថានគរុកោសលនិងនួនជាហៅបងនួនអនុលេខាបកកុម្មុយនីកម្ពុជានៅក្នុងឯកសារទាំងនេះគេឃើញមានហត្ថលេខារបស់ឌុចនៅលើកំណត់ហេតុបញ្ជូនទៅថ្នាក់លើនិងចំណារបស់ឌុចបញ្ជាឲ្យអ្នកនៅក្រោមបង្គាប់ធ្វើទរណកម្មនិងសម្លាប់អ្នកទោសជាដើមនៅចន្លោះឆ្នាំ1978ដល់ឆ្នាំ1979គឺជារយៈពេលដែលខ្មែរក្រហមបង្កើតប្រតិបត្តិការបោះសម្អាតផ្ទៃក្នុងបកខ្លាំងខ្លាជាងគេនៅក្នុងពេលនោះមន្ត្រីកម្មាភិបាលខ្មែរក្រហមយ៉ាងច្រើនត្រូវបានចាប់បញ្ជូនទៅឲ្យឌុចធ្វើទរណកម្មសួរចម្លើយនៅគុកទួលស្លែងឌុចបានរៀបចំចងក្រងឯកសារជាច្រើនស្ដីពីប្រវត្តិរូបនិងចម្លើយសារភាពរបស់អ្នកទោសឯកសារទាំងនេះហើយដែលបានក្លាយទៅជាវត្ថុតាងយ៉ាងសំខាន់ក្នុងការស៊ើបអង្កេតរបស់តុលាការខ្មែរក្រហមក្រោយពេលដែលខ្មែរក្រហមត្រូវបានវាយផ្ដួលរលំនៅថ្ងៃទី7ខែមករាឆ្នាំ1979ដូចស្ថិតនៅក្នុងចំណោមមន្ត្រីកម្មាភិបាលខ្មែរក្រហមចុងក្រោយគេបង្អស់ដែលបានរត់ចេញពីភ្នំពេញដូចបានទៅដល់ប្រទេសថៃនៅអំឡុងខែឧសភាឆ្នាំ1979ដូចបានទៅជួបជុំក្រុមគ្រួសាររបស់គាត់នៅក្នុងព្រៃស្ថិតនៅក្នុងស្រុកសំឡូត
ដូចត្រូវបានបងទី2នួនជាដកតំណែងក្នុងហេតុផលថាដូចមិនបានកំទេចឯកសារនៅគុកទួលស្លែងឲ្យអស់មុននឹងរត់ចេញពីភ្នំពេញក្រោយមកដូចបានទៅធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសនិងគណិតវិទ្យានៅសាលារៀនមួយក្នុងជំរំជនភៀសខ្លួនស្ថិតនៅក្នុងទឹកដីថៃនៅក្នុងឆ្នាំ1986ដូចត្រូវបានមេដឹកនាំខ្មែរក្រហមបញ្ជូនឲ្យទៅធ្វើជាគ្រូបង្រៀនភាសាខ្មែរនៅវិទ្យាស្ថានភាសាបរទេសក្រុងប៉េកាំងរបស់ប្រទេសចិនមួយឆ្នាំក្រោយមកដូចបានវិលត្រឡប់មកប្រទេសថៃវិញហើយបានដូរឈ្មោះទៅជាហុងពិនវិញដូចបានបម្រើការនៅការិយាល័យរបស់ប៉ុលពតដែលស្ថិតនៅក្នុងជំរំ505ក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23ខែតុលាឆ្នាំ1991ដូចបាននាំគ្រួសារទៅរស់នៅភូមិផ្គាំស្រុកស្វាយជេតខេត្តបន្ទាយមានជ័យដូចបានវិលត្រឡប់ទៅប្រកបរបរជាគ្រូបង្រៀនវិញនៅក្នុងឆ្នាំ1995ក្រោយពីអ្នកស្រីរមជាប្រពន្ធបានស្លាប់ដោយសង្គ្រាមដូចបានសុំផ្លាស់ទៅបង្រៀននៅអនុវិទ្យាល័យស្វាយជេតវិញនៅពេលនោះហើយដែលដូចបានថ្វាយខ្លួនជាព្រះយេស៊ូវហើយទទួលពិធីជ្រមុជទឹកបន្ទាប់មកដូចបានក្លាយទៅជាគ្រូគង្វាលជំនួយនៅក្នុងព្រះវិហារមួយឈ្មោះថា Golden Western Cambodia Christian Church នៅក្នុងឆ្នាំ1997ក្រោយពីមានការបែកបាក់នៅក្នុងចំណោមជួរថ្នាក់ដឹកនាំខ្មែរក្រហមដូចបានរត់ចេញពីស្វាយជេតទៅកាន់ប្រទេសថៃដូចបានបម្រើការក្នុងអង្គការមនុស្សធម៌ផ្នែកសុខាភិបាលមួយនៅក្នុងជំរំបានមួយមឿងរហូតដល់ឆ្នាំ1998ទើបដូចត្រឡប់មកប្រទេសកម្ពុជាវិញក៏ប៉ុន្តែដោយខ្លាចគេស្គាល់អត្តសញ្ញាណរបស់ខ្លួនថាជាអតីតមេគុកទួលស្លែងដូចមិនបានត្រឡប់ទៅស្រុកស្វាយជេតវិញនោះទេដូចបានធ្វើការឲ្យអង្គការគ្រីស្ទានមួយឈ្មោះថា World Vision នៅស្រុករតនមណ្ឌលខេត្តបាត់ដំបងនៅឆ្នាំ1999អ្នកកសែតបរទេស2រូបគឺ Nate Thayer និង Nick Dunlop បានទៅជួបសម្ភាសជាមួយដូចក្រោយពីបទសម្ភាសនេះត្រូវបានចុះផ្សាយនៅក្នុងទស្សនវដ្តីសេដ្ឋកិច្ចចុងបូព៌ាដូចក៏បានចូលសារភាពប្រកុលខ្លួនឲ្យអាជ្ញាធររដ្ឋាភិបាលកម្ពុជាចាប់តាំងពីពេលនោះមកដូចត្រូវបានគេចាប់ឃុំនៅក្នុងមន្ទីរឃុំខ្លួននៃតុលាការយោធាក្រុងភ្នំពេញនៅថ្ងៃទី31ខែតុលាឆ្នាំ2007ដូចត្រូវបានផ្ទេរពីមន្ទីរឃុំឃាំងនៃតុលាការយោធាទៅឲ្យអង្គជំនុំជម្រះវិសាមញ្ញទទួលបន្ទុកជំនុំជម្រះអតីតមេដឹកនាំខ្មែរក្រហមដូចត្រូវបានតុលាការពិសេសធ្វើការចោទប្រកាន់ជាផ្លូវការពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអ្វីត្បិតតែដូចមិនមែនជាអតីតមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែក្នុងឋានៈជាប្រធានគុកទួលស្លែងដែលជាកន្លែងធ្វើទរណកម្មនិងសម្លាប់មនុស្សយ៉ាងច្រើនសន្ធឹកសន្ធាប់នោះដូចត្រូវបានចាត់បញ្ចូលក្នុងចំណោមអ្នកដែលមានការទទួលខុសត្រូវខ្ពស់បំផុតចំពោះឧក្រិដ្ឋកម្មក្នុងរបបខ្មែរក្រហមដោយដែលមានចែងនៅក្នុងមាត្រា1នៃច្បាប់ស្តីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញនៅថ្ងៃទី26ខែកក្កដាឆ្នាំ2010អង្គជំនុំជម្រះវិសាមញ្ញទទួលបន្ទុកជំនុំជម្រះមេដឹកនាំខ្មែរក្រហមបានប្រកាសសាលក្រមសម្រេចឲ្យកាំងហ្គេកអ៊ាវហៅដូចជាប់ពីរដ្ឋពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិនិងការបំពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949ក៏ប៉ុន្តែដូចបានសារភាពកំហុសនិងបានសហការជាមួយតុលាការចៅក្រមបានសម្រេចផ្តន្ទាទោសដូចឲ្យជាប់ពន្ធនាគារតែ35ឆ្នាំសងការជាប់ឃុំខុសច្បាប់10ឆ្នាំនិងសំណងលើការសហការចំនួន6ឆ្នាំទោសដែលត្រូវអនុវត្តគឺ19ឆ្នាំតែប៉ុណ្ណោះការសម្រេចនេះនាំឲ្យមានការប្រតិកម្មខ្លាំងពីជនរងគ្រោះនៅគុកទួលស្លែងក៏ដូចជាជនរងគ្រោះនៅក្នុងរបបខ្មែរក្រហមការមិនពេញចិត្តនេះធ្វើឲ្យព្រះអញ្ញាប្តឹងសាទុកជំទាស់អង្គជំនុំជម្រះតុលាការកំពូលបានសម្រេចសេចក្តីនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2012ដោយផ្តន្ទាទោសដូចដាក់ពន្ធនាគារអស់មួយជីវិតនៅថ្ងៃទី6ខែមិថុនាឆ្នាំ2013កាំងហ្គេកអ៊ាវហៅដូចត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារខេត្តកណ្ដាលដើម្បីអនុវត្តទោសជាប់ពន្ធនាគារដែលនៅសល់របស់គាត់យប់រំលងអធ្រាត្រម៉ោង 12:51 នាទីឈានចូលថ្ងៃទី2ខែកញ្ញាឆ្នាំ2020ដូចត្រូវបានទទួលមរណភាពនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត